រីកិរិយានមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះធម្មមានព្រះពៀអង្គនោះព្រះអង្គជាព្រះអរហន្តប្រសើរទ្រង់សាដំណើយយយធម៌កម្ពុជាដោយប្រពៃចំពោះព្រះអង្គអានមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយកណាទីណែចឹងថ្ងៃនេះគឺជាថ្ងៃទីប្រមាណហើយលើកទីប្រមាណហើយណាលើកទី3នេះគឺចាត់ចូលនៅក្នុងវគ្គទី1អវគ្គទី2ជុំទី1ដែលត្រូវទម្លាក់2ក្រុមណាទម្លាក់2ក្រុមចេញទុក4ក្រុមដើម្បីប្រកួតប្រជែងបន្តទៀតហើយលើក្រោយយើងទម្លាក់ម្ដងមួយក្រុមណាទម្លាក់ម្ដងមួយក្រុមហើយរហូតតទៅទុកតែមួយក្រុមចុងក្រោយយើងយកជ័យលាភីតែមួយក្រុមទេណាក្រុមលេខ1គេហៅថាក្រុមជើងឯកប្រចាំឆ្នាំណាព្រោះនេះជានិយាមនៃកម្មវិធីប្រចាំឆ្នាំរបស់សាលាយើងអញ្ចឹងក្រុមណាឈ្នះក្រុមនោះគឺជាជ័យលាភីឯកប្រចាំឆ្នាំនៃសាលារបស់យើងណាអញ្ចឹងកិត្តិយសសម្បើមណាណាទៅបងណាអញ្ចឹងប្រឹងប្រែងណាហើយក៏ជាការសមយុទ្ធមួយណាបើយើងនិយាយវិទ្យាណាណាមុននឹងចូលទីលានប្រកួតគេត្រូវសមយុទ្ធតែយើងចិត្តដល់រដូវកាលប្រឡងហើយមានប្រឡងធម្មៈថ្ងៃទី5ខែ1ហើយប្រឡងបល័យរងសញ្ញាបត្របល័យរងថ្ងៃណាថ្ងៃទីប៉ុន្មាន12ហ៎អង្គណាអូអ្នកប្រឡងគេអត់បានមកឯណាថ្ងៃ10ជាងហើយប្រឡងចូលប្រហែលជាខែប្រហែលខែ3ណាអញ្ចឹងដល់ការប្រឡងរបស់ប្រសងយើងគឺមមាញឹកចាប់ពីខែ1នឹងទៅរហូតហើយណាហើយយើងក៏មានការប្រឡងប្រចាំខែមួយទៀតត្រីមាសមួយទៀតហើយនឹងឆោមាសហើយដំណាច់ឆ្នាំតែម្ដងអញ្ចឹងសាលាយើងជាទូទៅយើងវាកងខែ3ណាណាវាកងខែ3អញ្ចឹងព្រះអង្គកំតនអាចជ្រួលជ្រើមយើងនៅច្រើនខែវិញក៏បានដែរកំតនអាជ្រួលជ្រើមណាទៀតហើយហើយជុំទី1ក្នុងវគ្គទី2នេះគឺយើងនឹងស៊ូមកក្រុមមកសំនួរមកក្រុមមកសំនួរវិលជុំរហូតហើយលក្ខខណ្ឌរបស់យើងដូចកណាប្រគិនហើយអញ្ចឹងគេគ្រប់អង្គថាយើងចាប់ផ្ដើមពីឥឡូវនេះទៅរហូតដល់ចប់ម៉ោងប្រហែលម៉ោងទៅព្រោះយើងលើកប្រហែល2ដងហើយណាណាអញ្ចឹងសំណួររបស់យើងមាន40សំណួរអញ្ចឹង40សំណួរនេះគឺចាប់ចំមួយណាគឺត្រូវតែឆ្លើយមួយនោះបើមិនឆ្លើយស្មើ0បើឆ្លើយបានខ្លះ
ឬមួយក៏តាក់តាក់អីយ៉ាងណាយើងនឹងឲ្យបន្ទុកទៅតាមនោះកូនណាឥឡូវប្រគេនទៅក្រុមប្រាសាទអង្គរមុនគេប្រាសាទអង្គរណាប្រាសាទអង្គរនៅកន្លែងណាណោះប្រគេនទៅព្រះអង្គណែខ្មៅជាងគេណោះអង្គនំសំឡាងនំសំឡាងមកពីពាក្យថានំសំឡាងចឹងក្រុមគេមាននំសំឡាងមួយមើលក្រុមណាមានឈ្មោះសំឡាងខ្លះក្រុមអីគេនេះអូសិតតែសំឡាងនេះអាចលេខ1លេខ2ក្រុម2ហ្នឹងហេមិនដឹងថាធ្លាក់យប់ហ្នឹងទាំង2ហ្នឹងក៏មិនដឹងណាអឺចឹងឲ្យដូចឈ្មោះណាក្រុមទាំង2ណានំសំឡាងឥឡូវសំនួរគឺនៅក្នុងសិភៅវិន័យសាមណេរទេណាគឺទំព័រ106សំនួរសួរថាចូលនិយាយអំពីការចូលព្រះវស្សាណាមុនទៀត
នុសុថាចូលព្រះធម៌និងព្រះវិន័យទាំងពីរនោះលោកសំដៅយកអ្វីជាផលទីបំផុតតែយ៉ាងThank you.
ងគៀងចាំក្រុមឯងណាខែណាខែណាក្រុមប្រាសាទប្រខ័ណ្ឌនេះសំណុព្រះអង្គតូចជាងគេអ្នកទី
ំអូនត្រង់អីគេខែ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 សូនសូនបន្ទុកណាអឺចូលទី2បងចូលទី2គឺសមាជិកសមាជិកហើយបានចាប់ទៅដល់ហើយគេមកត្រង់អឺត្រង់ឯកគុំទី3ដល់ដំណាក់សមាជិកត្រង់3មកដល់ចូល1វិញអ្នកត្រូវ
នៅពេលចែកផងមានអីនិយាយពីអក្រក់ខ្លួននេះមិនស្ត្រៃដល់បាត់ខាងទេសេYeah.
ដែលនៅចាំវសាអត្រៃមាសហើយវរណានោះលោកចាត់ចូលក្នុងញត្តិកម្មក្នុងកលៈសង្ឡាប្រទេស
ក្នុងចិត្តគ្រូព្រះស្រីបុណ្យពៀនមុនលោកធនពៀននៅក្នុងនាមលោកព្រះជាលំនៅរបស់ព្រះមេដាលោកនំតពលោកសិទ្ធនៃប្រមោទលានលោកព្រះក្រោយព្រះស្រីបុណ្យលោកធនពៀននៅក្នុងកាលាសាងអតីតOkay.
អរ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 នេះតាមពីការលោកគ្រូចេញមានអង្គណានេះបាទពីការលោកគ្រូចេញមានអង្គបីមួយពីការឡើងខោគ្រាទៅទីរហូតរត់ទៅនឹងរំរាពីពីយវកាលកម្មរបស់ឯពួរបរិភពបានអង្គការតាំងពីអរុនរះឡើងទៅដល់តាំងពីអរុនរះឡើងទៅដល់ថ្ងៃត្រង់បីអាចោហរណាបានលើចូលទៅបង្គំចូលទៅក្នុងបង្គំកណាមកតាមចត្រូវវិកាលពុជនៈមានអង្គ3មួយវិកាលកថាព្រះតេជរិទ្ធិឲ្យដល់រត់ទៅនឹងអរុនរះពីយវកាលិការបស់ឯពួរបរិភពបានអង្គការបីអាចចូលហើយតាមចក្រូក្នុងសិក្ខាបទនឹង3នឹងមានតែមានតែបុណ្យសិក្ខាបទដែលពួកដែលត្រូវក្នុងសមនុភាសនកម្មចប់គឺសិក្ខាបទទី10ទី11ទី12និងទី13ហើយអញ្ចឹងវគ្គទី3ក៏យើងបានបញ្ចប់ទៅហើយអញ្ចឹងវគ្គទី4នេះយើងនឹងចេញលេងមកបន្តិចណាអាណាវគ្គទី4នេះគឺរៀងពិសេសគឺកណាហៅ2ហើយប្រធានក្រុមយើងហៅ1 3អង្គបាត់ប្រកាស3ទៅណា3អង្គហ្នឹងទៅត្រូវឆ្លោយឲ្យរួចពីខ្លួនបាទងាប់ហ្នឹងហើយបានតែពីអង្គឯកណាហើយឆ្លងរួចអង្គដែលប្រធានក្រុមឲ្យឡើងដល់ឆ្លងរួចមានន័យថាបន្ទុកពេកយល់ទេបាទហើយបើសិនជាប្រធានខាងឡើងដែរប៉ុន្តែលោកខ្ញុំអត់ចេះដែរគឺសោះហើយទោះបីជាពីអង្គនេះឆ្លងបានខ្លះប៉ុន្តែអ្នកគឺនៅតែសោះអញ្ចឹងដល់តែ3អង្គនេះឆ្លងបានដល់3ឬមួយក៏មាន1ដល់ទីយល់ទេពីនៅបៃតងតែអញ្ចឹងតាមហើយក្រុមបាសាមកខែនេះចំណាំមកខែណាខែកណាហៅព្រះអង្គគេតែខ្ញុំតាមអង្គទេទឹកអង្គវិញទៅបាទវិញ
ញ្ញាគ្រូអន្តេវាសិកវិខសាមណេរជាសិស្សរបស់អាចារ្យទាំង5ហៅថាអន្តេវាសិកប្រភេទនេះហៅថាអន្តេវាសិកមាន5ប្រភេទដែរមួយបព្វចន្ទទេវាសិកអន្តេវាសិកវិខសាមណេរមួយបព្វចន្ទមួយបព្វចន្ទទេវាសិកអន្តេវាសិករបស់បព្វជាចា2បព្វឧបសម្បកន្តេវាសិកអន្តេវាសិករបស់ឧបសម្បទាចា3និស្សយន្តទេវាសិកអន្តេវាសិករបស់និស្សយន្តវាចា4ឧទេសន្តិអូទេឧទេសន្តិវាសិកអន្តេវាសិករបស់ឧទេសាចា5អវត្តន្តិវាសិកអវត្តាចាគណៈចាគ្រូវិខសំណេះសិស្សរបស់ចាតាំងតោពេលនេះចាជាប្រភេទគឺមួយអបចន្តិវាសិកអន្តេវាសិករបស់បព្វជាចា2អបតន្តិវាសិកអន្តេវាសិករបស់សពតិអបសំតិចា3និស្សយន្តទេវសិកអន្តេវិសិករបស់និស្សយាចា4ឧទ្ទេសន្តិវិសិកអន្តេវិសិករបស់ឧទ្ទេសាចា5អវត្តន្តិវិសិកអន្តេវិសិករបស់អវត្តេចាត្រាចាក់លោទីខោសាត្រាចាក់លោទីខោសានៃវិសិករបស់ចារប្រាណថាអន្តេវិសិកអន្តេវិសិកទៅមាន5ប្រភេទដែរ1អន្ត1បព្វចន្ទទេវសិកអន្តេវិសិករបស់បព្វជាចា2ឧបសង្កតន្តិវិសិកអន្តេវិសិករបស់ឧបសង្កតិចា3និស្សយន្តទេវសិកអន្តេវិសិករបស់ឧទ្ទេសាចា5អវត្តន្តិ5អតេសន្តេវសិកអន្តេវសិករបស់អតេសាចា5អវត្តន្តេវសិកអន្តេវសិករបស់អតេសាចាI'm going to go to the next one.
1នៅក្នុងវិន័យរបស់ខាងសូថាខែ8ណាសំលូសូថាអ្វីជាវត្ថុអនាម័តមានបំបានយ៉ាងអ្វីខ្លះគឺមួយស្រ្តីព្រមទាំងគ្រឿងព្រមទាំងគ្រឿងតែងខ្លួនរបស់ស្ត្រីនិងរូបរាងដែលធ្វើនិងរូបរាងដាក់រូបរាងកាយដែលធ្វើដែលមានទ្រង់ទ្រីជាស្ត្រីទាំង2មាសប្រាក់និងរតនៈ3ស្ត្រាវុធផ្សេងផ្សេងស្ត្រាវុធផ្សេងផ្សេងដែលជាស្ត្រីនៃរាងកាយឯគ្រឿងធ្វើការដូចជាពុទ្ធាជាដើមរកជាពួកនេះទេ4វត្ថុសម្រាប់ដាក់ចាប់សัตว์លើគោក្នុងទឹក5គ្រឿងប្រគំគ្រប់បែប6គ្រាប់ស្រូវនិងផ្លែឈើជាប់នៅក្នុងដើមបញ្ញាឡើងដល់ហើយ
ឯណាអង្គណានេះជំនួយនេះជំនួយនៅក្នុងបកណ្ណកៈទំព័រ56សួរថាការសាកគប់នៅបាបប្រមិត្តប្រសាសនាត្រង់បញ្ញត្តិក្នុងសិក្ខាបទណាខ្លះមុនប្រការនេះយកចំណាយនៃសេចក្តីត្រាស់ដឹង
ណាតាគូហៅហៅតាពូទីបខៃយធក៏បានព្រោះតាសធណាតាក់ទៅបានតាមប្លែនអុយអនុកានឹងផ្លាត់នឹងបានអូយឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ណាស់ហើយតែបានថាពូទីបខៃយធក៏បានព្រោះហៅតាធម៌32ប្រការនេះជាចំណាញ់នៃសេចក្តីថាដឹងទេវសមកទេត្រាស់ដឹងមកទេស្នេហ៍ធម្មចាំមកទេប្រដាពីមកអាទេវសនៅប្រៃលោកនីរដាងក្រុងកបលភ័ពនិងក្រុងទេវតាទេទេត្រាស់ដឹងនៅដែលមានកថានៅដែលមានកថាក្បាលក្រុងពីរិនស័យដាក់ក្បាលក្រុងពីរិនស័យទេស្នេហ៍ធម្មចាំនៅប្រៃអេសេបតនៃមេកទេយវ័នក្នុងI'm not
លោកប្រៃសេបតនៈវិគតិយវងសមាជិកពីអាសមាជិកពីរេណតៃទីប្រៃណពីអាទីអាហើយចំណោះហើយចំណោះតាមព្រះទេគូសមាជិកក្រុងគុតិណារាមតាមចក្រុមានបួនកន្លែងគឺទីប្រសូតមួយទីត្រាស់ដឹងមួយទីសម្ដែងព្រះធម្មចក្រមួយទីព្រះនិព្វានមួយឯទីប្រសូតឯទីប្រសូតឯទីប្រសូតនៅក្នុងព្រៃលំពនីចន្លោះប្រតតតែនៅទីគឺក្រុងកបលផលមួយក្រុងទេវតហៈមួយទីទីអទីទីអទីត្រាស់ដឹងនៅក្នុងដែនទីត្រាទីត្រាស់ដឹងនៅក្នុងដែនមកធៈក្រោមដើមពោធិព្រឹកក្បែរស្ទឹងនៃរាញ់ជរាទីសម្ដែងទីសម្ដែងព្រះធម្មចក្រនៅក្នុងព្រៃសិបតនៈមិគតាយវ័នក្បែរក្រុងក្បែរនគរពីរិរស័យទីនៅត្រង់ចន្លោះនៅត្រង់ចន្លោះដើមរឿងទាំងគូក្បែរក្រុងកុសិនារាក្នុងចក្រវត្តចេះចក្រវត្តក្រាមចក្រោមានគឺព្រះនាងកជាបតិកោតមីជាព្រះមេតុឆារបស់ព្រះអង្គបានយកសពុទ្ធពីផ្ទះបានយកសពុទ្ធសាដក់ពីផ្ទះទៅមកថ្វាយក្នុងមួយផ្ទះផ្ទះមានបណ្ដោយ14ហាត់ទៅតឹង5ហាត់ដូចគ្នាសពុទ្ធទាំងនោះព្រះនាងធ្វើដល់ប្រុសឯងតាំងពីដើមកំបាស់រហូតមកដល់ត្បាញបានជាសពុទ្ធជ័យវរៈបណ្ឌបាសេនាសនៈនិងកិលានភេសជ្ជៈដែលទាយកទាជការមានសទ្ធាជ្រះថ្លាបានបូជាថ្វាយដល់ចាស់ដៃដោយគ្រឿងពុទ្ធបូជាគ្រឿងបូជាពោធិព្រឹក្សជាដើមទុជាផនដាររបស់ចាស់ដៃដែលគេប្រគេនថ្វាយចំពោះសង្ឃហៅថាបើផនដាក់បុគ្គលមួយដែលគេថ្វាយជាសាគេថ្វាយជាសាធារណៈដែលគេថ្វាយដែលគេវេថ្វាយជាសាធារណៈចំពោះសង្ឃទាំងឡាយហៅថាវណ្ណៈរបស់សង្ឃមួយសម្បត្តិក្នុងពុទ្ធសាសនាគឺបច្ច័យសម្បត្តិនោះចែកចេញជាបួនផ្នែកគឺចែកប្រាក់បណ្ឌបានសាសនាគលានភេសជ្ជៈដែលជាយុតិធកម្មមានសទ្ធាជ្រះថ្លាបានបូជាថ្វាយដល់ចែកដៃដូចគ្រឿងពុទ្ធបូជាគ្រឿងបូជាពោធិព្រឹក្សជាដើមទុជាផលដែលរបស់ចែកដៃដែលគេប្រគេនចំពោះពិខុមួយរូបម្ដងហៅថាផលដែលរបស់បុគ្គលមួយដែលដែលគេវេថ្វាយជាសាធារណៈចំពោះសង្ឃដល់សង្ឃហៅថាផលដែលរបស់សង្ឃមួយថាពុទ្ធិវិទីទូថាក្នុងពុទ្ធវត្តពលណាគួរ
ាបន្ទូលទាំង4នៅកន្លែងណាហើយអ្នកណាគេជាអ្នកបូនិមិត្តថ្វាយព្រះអង្គហើយការឃើញនោះឃើញតែម្ដងទេឬមួយយ៉ាងម៉េចមហាចក្រុក្រោមឃើញនៅក្នុងអូសានសធាវេទេវតាមកនិមិត្តថ្វាយមិនមែនឃើញម្ដងមិនមែនឃើញម្ដងគ្រប់ទេបន្ទូលទាំង4នោះទេគឺកន្លងទៅ4ខែទៅឃើញទេបន្ទូល1មួយព្រះអង្គទិញក្នុងឈៀនព្រះអង្គទិញក្នុងឈៀនជាវិទ្យាបានមកនិមន្តផ្ញើមិនមែនឃើញម្ដងគ្រប់ទេបន្ទូលតែ4ទៅទេគឺកន្លងតែ4ខែទៅទៅឃើញនៅទេបន្ទូល1ប្រាំ7មើលមកហើយទៅ5 ថ្ងៃ7មកវិញគូបាត់ហើយ